ទស្សនិកជនជាទីមេត្រីបបន់ជាមួយនឹងការប្រកួតប្រចាំលីកកំពូលអ៊ីតាលី Serie A ក្រុម Inter Milan បានយកឈ្នះក្រុម Genoa ដោយដាច់នាំមុខដាច់កំពូលតារាងលីក Serie A ដល់ទៅ15ពិន្ទុពីក្រុមឈរលេខ2ជួនពិន្ទុក្រុមបាទត Inter Milan បានបន្តការនាំមុខកំពូលតារាង Serie A ដាច់ដល់ទៅ15ពិន្ទុក្ត្រឹមសប្តាហ៍ទី27ជើងទី2នេះបើធៀបទៅនឹងក្រុមឈរលេខ2សេបកង់ជួនពិន្ទុក្រោយពេលយកឈ្នះទៅលើក្រុមជ يو Ginola លទ្ធផល2ទុន1នេះបើយោងតាមការចេញផ្សាយដោយខេត្តពពណ៌កិឡា BBC នៅថ្ងៃនេះតាមរយៈជ័យចំណេះនេះផងដែរបានយ៉ាងឲ្យក្រុម Inter Milan លេងឈ្នះចំនួន23លើកក្នុងចំណោម27ប្រកួតនៅក្របខ័ណ្ឌ Serie A របស់អ៊ីតាលីសម្រាប់រដូវកាល2023-2024ក្រោយពេលពួកគេបានបញ្ចប់នៅក្នុងលទ្ធផលស្មើគ្នា1ទុន1កាលពីលីងជើងទី1នៅក្នុងផ្ទះរបស់ក្រុម Ginola កាលពីឆ្នាំ2023 ការប្រកួត90នាទីពេញនៅកីឡដ្ឋាន San Siro ក្លាក៏ Cristian Isloni ជាអ្នករកបានគ្រាប់បាល់បាក់ឆានៅមុនពេលដែលក្លាក៏ Alexis Sanchez បានធ្វើការសម្ដែងគ្រាប់ទី2ដោយការស៊ុតបាល់ពេញនាទីហើយក៏ជាគ្រាប់ទី3របស់ខ្សែប្រយុទ្ធអន្តរជាតិឈីលីនេះផងដែរជាមួយនឹងក្រុម Inter Milan នេះនៅរដូវកាលនេះយ៉ាងណាក៏ដោយក្លាក៏ Johan Wakaquas ជាអ្នកធ្វើបានសម្ដែងមួយគ្រាប់ផងដែរក្រោយពីការសម្រាកនៅវគ្គទី1ក៏ប៉ុន្តែมันអាចរៀបរៀងក្រុម Inter Milan ក្នុងការទទួលបានជ័យជម្នះ look ទី9ក្នុងលិកជប់ជប់គ្នានេះបានន uti ហើយក៏ជាជាជំនះលេខទី12គ្រប់ការប្រគត់របស់ពួកគេដោយរកបាន72ពិន្ទុក្នុងលិកគ្រាដាល់ជពិន្ទុមានតែ57ពិន្ទុប៉ុណ្ណោះ